្នាំរួយបាញ់រួយដាក់ឲ្យរួយងាប់ចាំមើលសាក់ដាក់ទៅវាដល់ខ្លួនដែរហើយយើងបាញ់លើចាំមើលចាំមើលរួយមកតោអូស្ទីវាមកតោមកងាប់តោងស្វាយតោចូលតោងទៅពីគឺយើងទៅរੂយតែវាមកតោងស្វាយតោងងាប់ណាមរុយបាយយីទៅផាច់ដាក់លើនេះក៏បានមើលអឺតោតោតងប់ហ្នឹងម៉ោង 3:00 ហើយអឺពីវិងាប់ទៅមន់ចឹកទីគាត់ពុលមន់ដល់ស្ដាប់មក5 6ទៅឲ្យទីងាប់អឺចាំដល់ដល់ប្រកាច់ដល់ប្រកាច់នេះធ្លាក់ហើយដល់វាស៊ីតោងរុំមន់ពូមកចាប់ដើមចាប់ដើមពូនេះកាច់ទៅរយៈទីដល់ដល់វិធមទៅងាប់ចាប់ដើមពូនេះហើយហើយទៅងាប់ប្រកាច់ងាប់ហ្នឹងប្រកែមហ្នឹងឆ្នាំហ្នឹងឆ្នាំបោះយួនហ្នឹងកាច់ទៅកាច់ងាប់អូណ៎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 ណ
រួយកោចចានហើយតែស្វាយមួយអូសរយពីទៅដាក់មកប្រកបស្បច្រើនណា